กรรมวิธีกับเป็ดมัจเจคมังในที่ยอบรมเกี่ยมกรรมซอสัมทวายบังกงกรบขนงในที่อบรมบิลินิสสำเลิกยกประเทียนบาทมอกจูนอัมบัลนังคลวนยืนอัมบัลเอาไว้เท่าอัมบัลอัมบัลบางยืนกึดอ่อยจะเท่าเจียจุดโดยจิตตึกยังได้บ้านบัลนังตึกตั้งปีนึงบ้านการปิดดามหลายคืออัมบัลสำคัญนะอัมบัลดึงสมัยจินจำชีวิตมนุษย์ฟังหายสมัยถือเจียประไข่ประไข่ตลอดดึงเตหีนรูมังมาการมุนโบนู่นเตหีนรูมังคือถ้าแกเอาอัมบัลเจียประไข่อันนั้นเจียลุยมาเออประเทศไทยยังจำนวนขมายขอมวิ่งตามขยมหรือคือทางขยมได้เราจำนวนขมายขอมเนี่ยขยมเจงอยู่ว่าเจงปีสกขมายอยู่ว่าอยู่มุนขมายขอมบาทผลอะไรไปขมายขอมไปบาทขยมลือโซกิ่งยี่ทำบัลทลายนะทลายเจียงเมียบาทไอ้มนุษย์ความบัลหายคือทายังโยเมียขมายขอมโยเมียทัดโดมบาลเราสระบไทยนังตามเขียมลือด้วยนะบาลเขียมลือทากาปิดเขียมดังเนี่ยนังเขียมบาลมันตัวบาลสาวเจียวรอกาปิดได้พันใจเขียมกรันเดลือลือเขียนเย่หรือชนะคืนทาบาลนั่งคือทาเวียสำคัญอ่ะนะหายยังบาลดังหายยังเย่เพียงบาลนังครูนยังสกปรกบาลบันทึกยมเย่พิมบัลมุนใส่เติมบัลนังบันยมโดยยมเย่เหมือนนั้นบันทึกบทามยังเย่ปีอะไรเนี่ยตามอะไรคีมีบันยังคีมีบัลจีบทมวยได้ยังไงถ้าเวียนเมียนในจีดคีมีนั่งเวียกี่หาวถ้าโซดิมคลอไรด์บันจีดคีมีโซดิมคลอไรด์สูตรไอหนึ่งคลอรีนบาดเจียพิศาปรังไอพิศาขมายเขียมหลังในภายเกี่ยสูตรได้หรือมวยคือโซดิมคือทาเดียร์นั่งเจียพิศาอังเกลให้คลอไรด์นั่งเจียพิศาอังเกลได้ยังหาวแต่โซดิมคลอไรด์บาดปัญหาเราขนมนมบัลนั่นคือทาในเยปิมบัลจำลองนั่นคือทาอะไรแบบเมียนพี่ไอเตียนเมียนเจียดกีมีไอเตียดบาดปัญญาโซดิมคลอไรด์นั่งเวียนเมียนขนมบัลล์เวียนเมียนเกาสับปมใบเพียรอยในบัลลังบาทในสอลปีนั่งในปีเพียรอยนั่งเวียนเมียนแมกนีเซียมเพียซาพรังคาแมกนีเซียมนู้บาทแมกนีเซียมนั่งแมกนีเซียมนั่งบาทในโพแทสเซียมที่ปีบาทอันนั้นเพียติดติดให้หนึ่งแคลเซียมบาดโพแทสเซียมแคลเซียมนั่งเพียสาปรังได้โดยเช่นอันนั้นไอ้ที่ยังหาทำบัลบาดยังหาทำบัลปัญญาเพียชราในญาในญาต้องอ้อเมียนตัวในตีสำคัญสำหรับสกปรกบาดปัญญาอะไรสำคัญทมจิงเกนอะไรญาคือทาโซดิมคลอไรด์ไอ้ประธานยังจะเซเจียฟอร์มูลคือทา NaCl บาทโซดิมคลอไรด์บาทโดยเช่นสมนูเนี่ยมีสมนูชราตามบางอย่างไมโครไซส์นั่นบาทให้ยังสมดูที่มุ้ยคือทายังจังดังปีทาในเนี่ยตาบางสำคัญอย่างนาเท่าขนมครัวเยอะนั่นบาทยังสวยยังเหวี่ยยังทำบาลจีวัดมโนไปโดยเรานี่ยังเยปีตามบาลังสำคัญไอ้บาทคือถ้าตามการสราวเชียวคือกีตาหนึ่งบาลังจีตัวในตีมวยสำคัญคือตัวในตีสลับรู้ไอ้ยาตัวสำคัญนะสลับรู้ในขนมกาเทนีในมือของเราอ้อยสกปรกยังอ่อนนะบาทนี่บาลอันนึงเธอสกปรกหล่อให้อันนี้คือถ้าโดยขยมเย่เหมือนยังคือถ้า
អរេញអានេះអរេញអរេញរបស់អានេះនេះធំជាងគេហ្នឹងនៅក្នុងអំបិលអរេញអរេញរបស់ធំជាងគេវត្ថុធំជាងគេហ្នឹងគឺសូដ្យូមហើយសូដ្យូមក្លូរ៉ាយបាទហើយអរេញអាសូដ្យូមក្លូរ៉ាយហ្នឹងអរេញតាមការស្រាវជ្រាវទៅគឺថាអាហ្នឹងវាសំខាន់ណាស់អានេះសូដ្យូមក្លូរ៉ាយហ្នឹងវាសំខាន់អរេញធ្វើឲ្យអរេញសរសៃសាយយើងណាសរសៃខ្លួនយើងហើយនឹងអរេញហើយនឹងអរេញសាច់ដុំឲ្យវាដើរស្រួលបាទកាលណាវាអត់មានអាហ្នឹងដើរឲ្យស្រួលទេបាទអាហ្នឹងអត់មានអំបិលដើរស្រួលទេហើយហើយអំបិលហ្នឹងវាដេញមើលការខុសត្រូវមើលការត្រូវពីរឿងទឹកនៅក្នុងខ្លួនយើងបាទណានៅទឹកក្នុងខ្លួនយើងហើយដេញហើយវាឲ្យវាហើយឲ្យវានាំអាចរន្តអេឡិចត្រិកនៅខ្លួនក្នុងខ្លួនយើងនេះគឺថាតួនាទីដេញសំខាន់នៅក្នុងលេងនៅក្នុងខ្លួនយើងអំបិលជួយតួនាទីសំខាន់នៅក្នុងខ្លួនយើងបាទដូច្នេះអានឹងសំណួរទី1ហ្នឹងបាទបាទនឹងសំណួរទី1អរខ្ញុំនិយាយមិញគឺថាខ្ញុំតន់ចាប់ពីសំណួរទី1នេះបន្តខ្ញុំចង់និយាយពីពយល់ពី electrolyte ហ្នឹង electrolyte ហ្នឹងមកពីពី electric ហ្នឹងណាអានឹង electric ហ្នឹងគឺអគ្គិសនីពីព្រោះក្នុងខ្លួនយើងហ្នឹងវាមានអានឹងអគ្គិសនីបាទហើយអានឹងសូដ្យូមក្លូរ៉ាយហ្នឹងណាវាជាប្រព័ន្ធជាដូចញ៉ាដូចថាអ្នកនឹងអណនោមសាយណាណនោមសាពីនេះទៅនោះគឺថាវាឲ្យចរន្តអគ្គិសនីដើរហើយបើថាអត់អាហ្នឹងទេអត់អគ្គិសនីវាអត់ដើរទេវាអត់ឆ្លងទេអាភ្លើងហ្នឹងវាអត់ទៅទេបាទច្រងផ្លោអត់មានភ្លើងចុះឡើងទេហើយកាលណាបើអត់ភ្លើងចុះឡើងហើយនៅក្នុងខ្លួនយើងហ្នឹងវាមិនស្រួលទេហើយហើយមួយទៀតអំបិលហ្នឹងវាណាញ៉ាអរេញវាជួយដែលការពារមើលការខុសត្រូវក្នុងអរេញឈាមយើងឡើងឈាមយើងចុះអីហ្នឹងណាអាហ្នឹងវាមើលការពារហ្នឹងហើយប៉ុណ្ណឹងហើយមួយទៀតគឺថាវាធ្វើឲ្យអរេញឈាមយើងហ្នឹងវាមិនជូរពេកវាមិនចត់ពេកវាល្មមបាទគឺថាជួនកាលវាមានជាតិអាស៊ីតច្រើនពេកវាជូរណាជួនកាលវាមានជាតិបាសនឹងជាតិអរេញអំបិលហ្នឹងគេ base នឹងអំបិលហ្នឹងវាច្រើនពេកដូច្នេះគឺថាអូវាល្មមអូវាពាក់កណ្ដាលដូច្នេះអារេញអាសូដ្យូមក្លូរ៉ាយហ្នឹងជាមានតួនាទីបាទមានតួនាទីនឹងធ្វើឲ្យឈាមយើងហ្នឹងកុំឲ្យវាជូរពេកគឺថាជូរពេកគឺអាស៊ីតឬកុំឲ្យចត់ពេកគឺថាអាហ្នឹងវា base ហ៎វាបាសហ៎ជូរចត់ហ្នឹងណាណាឲ្យល្មមដើម្បីនឹងឲ្យខ្លួនយើងហ្នឹងវាដើរស្រួលបាទអូខេអាហ្នឹងសំណួរទី1បាទសំណួរទី2អាគេច្រើនសួរថាអ្វីខ្លះទៅដែលអំបិលផ្ដល់នៅក្នុងសុខភាពយើងណាវាឲ្យអីខ្លះបាទអានេះគឺណាអំបិលយើងនិយាយមិញហើយវាដែលមានជាតិដែលក្លូរ៉ាយសូដ្យូមក្លូរ៉ាយហ្នឹងអានេះវាដឹកនាំអេឡិចត្រិកក្នុងខ្លួនយើងហ្នឹងឲ្យខ្លួនយើងហ្នឹងអាចលនាខ្លួនយើងសាច់ដុំសាច់អីហើយនឹងឈាមអីហ្នឹងដើរស្រួលណាអាហ្នឹងហើយវាមានដែលវាមាននៅក្នុងអំបិលដូចខ្ញុំនិយាយមិញហ្នឹងវាមានប៉ូតាស្យូមម៉ាញ៉េស្យូមហើយនិងកាល់ស្យូមហើយអាពួកហ្នឹងសិតតែពួកសំខាន់សម្រាប់ដែលជួយសុខភាពយើងគឺថាវាជាតិមីនរ៉លយើងត្រូវការហ្នឹងដើម្បីនឹងជួយដែលនៅក្នុងសុខភាពយើងបាទអឺយ៉ាងដូចនេះគឺថាអានឹងសំណួរហ្នឹងគឺថាវាផ្ដល់ឲ្យសុខភាពយើងមកពីអានឹងមីនរ៉លហ្នឹងបាទជាតិមីនរ៉លហ្នឹងបាទអឺសំណួរទៀតបាទតើយើងរស់បានទេបើគ្មានអំបិលណាយើងរស់បានទេបើគ្មានអំបិលអូខេអឺតាមការស្រាវជ្រាវគឺថានៅក្នុងខ្លួនមនុស្សហ្នឹងគឺថាมันអាចរស់បានទេបើអត់មានអំបិលអត់មានសូដ្យូមហ្នឹងណាអត់មានទេពីព្រោះអីដែលខ្លួនយើងនឹងវាត្រូវដែលការសូដ្យូមហ្នឹងដើម្បីនឹង
น้อมมาใส่น้อมมาจิตจะร้อนเพลิงอ่ะ วิจูงน้องใส่ยืงเชียมยืง หายทั่วใส่ดมยืงกำราใส่ดมยืง ได้ สรุลบาดคือถ้าทูสรุลเองจัง ហើយអោយអានេះអាសរសៃឈាមនឹងវាដើរស្រួលអីចឹងបាទវាដើរទៅស្រួលអីចឹងហើយធ្វើអោយយើងអានេះទឹកក្នុងខ្លួនយើងនឹងវាមានអានេះទលយភាពគឺថាដូចជីងយើងវាថ្លឹងណាកុំអោយវាមានទឹកច្រើនពេកកុំអោយមានអានេះអត់ទឹកវាច្រើនណាគឺថាទឹកអោយល្មមហើយវាត្រូវក្នុងខ្លួនយើងនឹងវាត្រូវការទឹកល្មម ទឹកអោយមានជាតិទឹកនឹងល្មមបាទអាហ្នឹងបានដែលយើងវាមានសុខភាពល្អបាទសំណួរមួយទៀតអំបិលមានតួនាទីអីខ្លះនៅក្នុងខ្លួនយើងបាទអំបិលជាតិអានេះសូដ្យូមក្លូរ៉ៃហ្នឹងវាមាននាទីអីខ្លះនៅក្នុងខ្លួនយើងបាទអានេះគឺថាសូដ្យូមហ្នឹងវានៅក្នុងឈាមវាលាយនៅក្នុងឈាមហ្នឹងបាទ อะไรของเชียมหายเวียในเนี่ยเวียไตตัวมาในเชียมยืงอ่ะกำลังเชียมยืงกับอ้อยเชียมยืงล่างกับอ้อยเชียมยืงจบเป๊กนะอ้อยเชียมยืงนู่นดาวสรุลมอมนะทอมดาจังบ่เฮ้ยอะไรอะไรโซดิมนั่งเวียเวียเตียงตึกนะเตียงตึกหายตุกตบตึกกับอ้อยวิจิงนองครวนยืงโดยเช่นนี้ก็เนี่ย ดูฉะนั้นคือถ้าเวลาเราการนะนั่นคือถ้าเราการตึกยังดูฉะนั้นยังเราเมียนอะไรเนี่ยอะไรเนี่ยโซดิมนั่งนองครูนยังเวลาเราการตึกเวียนตึกพ้องให้ว่าตบตึกพ้องก็มอยตึกเจ็งบาดดูฉะนั้นคือถ้าทัวออยอะไรเนี่ยเชียมยืงนั่งเวลาดาวสรุลเวียนเมียนอะไรเนี่ยเพลาดาวดำใบนั่งออยอะไรเจียดอะไรอิเล็กทริกนั่งเวลาดาวนองครูนยัง น้องครัวเลี้ยงโดยเฉพาะมันเส้นเนี้ยนะในยังเตาเกิดอย่างโดยมันเส้นเนี้ยมันเส้นเรื่องเตากามันเส้นด้าเตากามีอะไรเตี้ยก็ตาบัตรไทยอะไรเตี้ยวิ่งอัดเตาด้วยเต้อันนี้อันนั้นคือตาเวียเตาด้วยเด้คือตายืนสกปรกยืนมันลอยยืนนั่งสลับไปบัตรไฮเบิร์นไฮเบิร์นสายมวยเตี้ยเก่งยีได้บัตรนั่งจำยืนยีต่อตัวเตี้ยคือตากลางนะ เมียนาในเนี่ยบริจาคไปก็มันอ่อนแล้วในคือบริจาคไปถอยอ้อยในบลัดเพรสเชอร์ยืงนั่งเวียคือถ้าเชียมล้างมาครั้งไปได้จะใส่กระเป๋าไปแกงไปโดนไหมนะอันนั้นยืงบานยืงหนึ่งยีต่อตะมุกเทียบปัญหานั้นคือถ้าเวียครองอะไรเนี่ยตัวในทีมบอลนอกครองครวนยืงนั่งบาดสมนุ่ยเทียดเมียนสมนุ่ยจราบบาสมนุ่ยเทียดสมนุ่ยเทียดตาตายืงอัดบัลบานเนี่ยสกปรกเพียบล้อบานเนี่ยบัดเส้นจะอัดบัลบาดตามด็อกเตอร์นะตามแพทย์คือตาเกอโอยโฮมโฮมก็มอยเมียนบัลจราบเป็ดบาดอันนั้นแต่ตัวเตอร์ปั้นได้บ่อัดบัล ยังก็สลับได้โดยยังบานยี่อ้อยคือถ้าอัดบัลยังอัดเมียนอิเล็กทริกได้ครองครัวอันนั้นยังอาจจะร้อนประมาณนั้นแบบดวงยังไปชกได้อาจจะเชียมยังชกได้ชกไอเมียนอัดเมียนอิเล็กทริกนั่งอันนั้นเวลาเตาอัดด้วยเจ็บบาดโดยเฉพาะเวลาเตากำบัลบาดอันนี้เตากำบัลโดยเฉพาะคือถ้าเดี๋ยวคือถ้าเตากำบัล ปัญหาให้บริษัทนาเชียในยังความบันเลยนั่นคือถ้าอะไรถอยออยยืงในเรื่องอะไรเรื่องเชียมรถนั่งมันอ๋อจะเติมเชียมเงินจมือเราขนมเชียมรถเชียมจลนาเชียมเยอะนั่นเราขนมเรือนี่จะร้อนนั่งเวียดาอัดสูเล่บาด อันนี้คือเดี๋ยวฉันยังเตรียมการนะเตรียมการนั่นคือเราทำไม่เอาเวียเมียนบอลนะยังเตรียมใจเกิดอันปีอันบอลยังเอาเมียนครบครันยังเมียนติดปีกับบ้านเมียนจานปีกับบ้านเราทำเมียนให้ก็บัตรอัดที่อันนั้นเวียยังทุ่ยเอาเมียนพันห้าทอมาบ้านสมนุ่ยเตี้ยสมนุ่ยมวยเตี้ยไม่เต้าไปยังหุบบอลมันครบครันบ้าน ไม่เตอร์วิยังไม่บาดอันนี้คือถ้าในบทายยิง
ូបមិនគ្រប់គ្រាន់អាហ្នឹងគឺថាវាធ្វើឲ្យមានអរិញដូចជាអមូលកពើណាដូចជាដែលញាចង់ក្អួតណាដូចជាដែលញាចង់អឲ្យចង់ក្អួតឲ្យក្អួតទៀតហើយធ្វើឲ្យដែលញាធ្វើឲ្យវិលមុខណាហើយធ្វើឲ្យវិលមុខហើយជួនកាលទៅជាអត់ដឹងខ្លួនបាទអានេះអានេះបើថាយើងអត់មានបលគ្រប់គ្រាន់នៅក្នុងខ្លួនយើងបាទបាទបាទអឺអូខេយ៉ាងម៉េចបានយើងដឹងថាអឺបលមិនគ្រប់គ្រាន់បាទអានេះសំណួរមួយទៀតបាទយ៉ាងម៉េចបានយើងបានដឹងបានដឹងបានដឹងលែងបានយើងដឹងថាបលមិនគ្រប់គ្រាន់នៅក្នុងខ្លួនយើងបាទអានេះយើងមើលចេះបាទអានេះយើងយើងមើលថាកាលណាយើងដូចខ្សោយបាទអានេះខ្សោយដោយបានយើងនិយាយហើយគឺថាកាលណាអំបិលមិនគ្រប់គ្រាន់ហ្នឹងគឺថាវាធ្វើឲ្យវាវិលមុខធ្វើឲ្យខ្សោយអីហ្នឹងណាបាទអានេះគឺថាអានេះវាសញ្ញាណាហើយសញ្ញាទៀតដូចជាអស់កម្លាំងដូចជាមានអាលែងយើងលះហេតុលះហើយដូចដើមចង់រួចស្អីអីអញ្ចឹងហើយមួយទៀតឈឺក្បាលណាអានេះជាសញ្ញាសញ្ញាដែលអត់មិនមិនគ្រប់គ្រាន់នេះសញ្ញាអរិយដូចទឹកឯងទឹកទឹកមិនគ្រប់គ្រាន់ព្រោះអីអាទឹកឯងអំបិលហ្នឹងវាជួយគ្នាបើកាលការខ្វះទឹកណាគឺថាដូចខ្វះអំបិលអញ្ចឹងណាដូច្នេះវាត្រូវមានទឹកមានអំបិលហើយវាឲ្យវាស្មើគ្នាដូច្នេះអាហ្នឹងវាត្រូវការអំបិលត្រូវអញ្ចឹងហើយមួយទៀតគឺថាដែលសញ្ញាមួយទៀតគឺថាដូចជាយើងចង់ចង្អោណាហើយយើងចង់ចង្អោអញ្ចឹងហើយយើងចង់ចង្អោហើយសញ្ញាមួយទៀតចង្អោត្មងអានេះគួរត្មងអូរមងហើយសញ្ញាមួយទៀតគឺថានេះគឺថាវាលែងធ្វើឲ្យលែងល្មួលកពើល្មួលអីហ្នឹងណាហើយធ្វើឲ្យយើងច្រឡំអីអញ្ចឹងធ្វើឲ្យយើងឆាប់កឹងអីអញ្ចឹងអានឹងសិតសញ្ញាដែលយើងអត់មានបិលគ្រប់គ្រាន់ណាដូចនេះយើងដឹងណាតែមានសញ្ញាហ្នឹងយើងត្រូវគិតហើយយើងត្រូវគិតថាអញខ្វះបិលក្នុងខ្លួនណាខ្វះបិលក្នុងខ្លួនណាបាទក៏អំបិលក្នុងខ្លួនហើយដូច្នេះយើងត្រូវតែដោះស្រាយពីរឿងហ្នឹងបាទអឺនឹងសំណួរទៀតសំណួរមួយទៀតណាសំណួរបាទសំណួរច្រើនឥឡូវហ្នឹងសំណួរហ្នឹងទី8ហ่ะទី8អំបិលធ្វើអីខ្លះនៅក្នុងខ្លួនយើងបាទវាធ្វើអីខ្លះវាមានតួនាទីអីខ្លះនៅក្នុងខ្លួនយើងហ្នឹងបាទអឺគឺថាអំបិលដូចយើងបាននិយាយខ្លះខ្លះហើយគឺថាអំបិលធ្វើតបទឹកនៅក្នុងខ្លួនយើងធ្វើឲ្យខ្លួនយើងនោះវាតបទឹកគឺវាដែលវាទាញទឹកហើយតបទឹកនៅក្នុងខ្លួនយើងខ្ទប់កុំឲ្យចេញកុំឲ្យចេញពីខ្លួនយើងបាទហើយយើងបាទបណ្ដាយើងបើថាយើងហូបអំបិលច្រើនពេកគឺថាអរិញវាទៅធ្វើឲ្យអរិញឈាមយើងឡើងណាណាអរិយគឺថាហេតុអីបានជាមយើងឡើងយើងដឹងនេះជាមយើងឡើងវាព្រោះអីបានអំបិលហ្នឹងវាស្រូបទឹកវាស្រូបទឹកទៅធ្វើឲ្យអាលេងអាសែលសែលគឺថាកោសិកាក្នុងឈាមហ្នឹងវាធំរីធំកាលណារីធំទៅហើយអាសរសៃយើងវានៅធម្មតាសរសៃយើងអត់រីទេវានៅធម្មតាដូច្នេះវាចឹងទៀតអាផ្លូវដើរហ្នឹងវាចឹងទៀតហ៎ដល់ចឹងទៀតយោមានអាលេងអពអាមានកម្លាំងខ្លាំងឡើងណាវាធ្វើឲ្យប្រឹងខ្លាំងឡើងបើប្រឹងខ្លាំងឡើងហ្នឹងដូច្នេះឈាមយើងឡើងបាទហ្នឹងយើងហូបអំបិលច្រើនពេកហើយបាទគឺតួនាទីអំបិលហើយដូច្នេះលែងធ្វើឲ្យណាយើងលែងដូចជាបេះដូងយើងណាអាហ្នឹងគឺថាបើតើអានេះធ្វើអានេះធ្វើឲ្យបេះដូងយើងគឺវាដូចជាខ្លាំងអីចឹងវាគិតនីយើងហើយធ្វើឲ្យគូក្បាលយើងវាដូចជារីកធំអីចឹងណាបាទអីចឹងធ្វើឲ្យគឺថាมันរីកប៉ុន្តែវាធ្វើទុកទៅហ្នឹងធ្វើទុកដល់អរិញយើងនិយាយឲ្យវាស្រួលទៅគឺថាវាធ្វើទុកដល់ស្រួលដល់អរិញបេះដូងធ្វើទុកទៅដល់អាសរសៃឈាមដែរធ្វើទុកទៅដល់កលៀនធ្វើទុកទៅដល់ដែលខួរក្បាលយើងណាហើយដូច្នេះវាអាចនឹងទៅជា
heart attack គឺថាកាំងបេះដូងបាទកាំងបេះដូងឬដាច់សរសៃក្បាលឬក៏នឹងធ្វើឲ្យភ្លេចភ្លាំងណាហើយធ្វើឲ្យលែងធ្វើឲ្យលែងកលៀនយើងណាខូចហើយកលៀនយើងនឹងតម្រងទឹកនោមហើយកាលណាទឹកនោមតម្រងទឹកនោមយើងវាខូចអាហ្នឹងគឺថាយើងអាហ្នឹងវេទនាធម៌អាហ្នឹងគឺថាគ្រោះថ្នាក់ធម៌តម្រងអាហ្នឹងគឺថាយើងត្រូវតែបដូរកលៀនបើមិនចឹងទេត្រូវតែដែលយើងលាងឈាមយើងមួយអាទិត្យម្ដងឬពីរអាទិត្យម្ដងគេត្រូវលាងឈាមណាបើមិនចឹងទេវាជាតិពុលនៅក្នុងខ្លួនយើងនោះហើយតែពុលទៅអាហ្នឹងយើងទៅអាហ្នឹងអានឹងគ្រោះថ្នាក់ធម៌អានឹងបាទបាទដូច្នេះអានឹងគឺថាអំបិលនៃធ្វើនៅក្នុងនៃធ្វើអីខ្លះនៅក្នុងខ្លួនយើងបាទនេះគឺថាវាធ្វើដូចខ្ញុំជំរាបបាញ់មិញហ្នឹងគឺថាធ្វើឲ្យអាឈាមឡើងធ្វើឲ្យខូចនៃធ្វើទុកបែបដងធ្វើទុកគូក្បាលយើងធ្វើទុកដែលធ្វើឲ្យយើងភ្លេចភ្លាំងធ្វើឲ្យយើងកាំងបែដងធ្វើអីហ្នឹងគឺថាហ្នឹងបលហ្នឹងបលដូច្នេះគឺថាពុយច្រើនពេកវាទៅអាហ្នឹងវាទៅអញ្ចឹងហើយបលសំណួរមួយទៀតតើបលវាយ៉ាងម៉េចខ្លះវាមានធ្វើឲ្យដែលប្រយោជន៍អីខ្លះទៅបាទសម្រាប់ដែលដូចជាតិអីវិញអញ្ចឹងណាអានិបលគឺថាយើងសំខាន់ណាស់បលធ្វើឲ្យអានិអានិវាចំពោះមហោមាយើងនិយាយពីមហោមាបលធ្វើឲ្យអានិជាតិមហោមាយើងឆ្ងាញ់ណាធ្វើឲ្យវាដាក់ឆ្ងាញ់ទៅហើយវាធ្វើឲ្យអានិជាតិស្ករហើយនិងជាតិជូរហ្នឹងវាធ្វើឲ្យវាថ្លឹងស្មើគ្នាទៅណាអានិបលហើយបលគឺថាអាចតអាបិទអានិអានិជាតិល្វីងឯណាណាទៅជាមិនល្វីងទៅវិញវាបថយទៅវិញណាហើយជាតិផ្អែមហ្នឹងវាទៅជាថយទៅវិញណាអានេះគឺថាបើសិនណាជាយ៉ាងណាបើយើងស្លដូចជាស្លណាសម្លដូចជាម្លយើងបើសម្លវាបើជូរពេកណាហើយយើងត្រូវដាក់ស្ករអញ្ចឹងបាទជូរពេកយើងដាក់ស្ករតែដាក់អំបិលតែបើដាក់អំបិលវាកាន់តែជូរឡើងបាទកាន់តែជូរឡើងបាទអញ្ចឹងហើយបើថាផ្អែមពេកអានឹងយើងដាក់អំបិលយើងបើហើយយើងដាក់ឬដាក់ម្ជូរបាទអញ្ចឹងហើយអំបិលហ្នឹងគឺថាវាថ្លឹងអាទាំងអស់ទាំងពីរហ្នឹងវាថ្លឹងគ្នាបាទអានឹងតាមការស្រាវជ្រាវយើងសិកោច្រសស្រាវជ្រាវថ្មីៗនេះបាទហើយដែលជាតិដែលមួយគឺថាវាត្រូវការនឹងអំបិលណាយើងពាក្យអំបិលអាសូដ្យូមនឹងជាពិសេសសូដ្យូមនឹងត្រូវការជាដែលគឺថាដូចជាជួយអាហាររូបធម្មយើងឲ្យវាដែលឲ្យវាមានជាតិនឹងឲ្យមានរសជាតិឲ្យវាឆ្ងាញ់ពិសាអីចឹងបាទអរអរឆ្ងាញ់ឡើងបាទអឺសំណួរទៀតអឺយើងអាចហូបអំបិលតិចបានទេតិចតែតិចបានទេបាទបាទអានេះគឺថាបើថាយើងមានន័យថាយើងសំណួរគឺថាបើយើងហូបអំបិលតិចទៅវាយ៉ាងម៉េចបាទបាទអូខេបើយើងហូបអំបិលតិចពេកទៅណាតិចពេកទៅវាយ៉ាងម៉េចបាទអានេះគឺថាបើថាយើងដែលតាមការស្រាវជ្រាវណាតាមការស្រាវជ្រាវបើថាយើងដែលហូបអំបិលដែលតិចទៅគឺថាធ្វើឲ្យអាចដែលមានជំងឺបេះដូងណាជំងឺបេះដូងបើតិចពេកណាបើយើងហូបតិចទៅជំងឺបេះដូងហើយដែលបើថាដែលយើងដែលហូបដែលច្រើនពេកបាទមកហូបច្រើនពេកអាហ្នឹងគឺថាដែលធ្វើឲ្យវាខូចបេះដូងទៅវិញបាទនឹងវាអញ្ចឹងបាទដូច្នេះយើងត្រូវតែដែលធ្វើម៉េចវាឲ្យបានល្មមបាទគឺថាយើងត្រូវតែ
អរញ្ញាធ្វើឲ្យអរញ្ញាយើងត្រូវតែតែគិតឲ្យមែនតើនឹងយ៉ាងបាទបាទអរិយគឺថាដូច្នេះរឿងអរញ្ញាហូបតិចក៏បានបាទហូបច្រើនក៏បានហ្នឹងអរិយរឿងបាល់ដូច្នេះអរិយយើងត្រូវតែរស់សួរតើហូបប្រមាណទៅអរិយយើងដល់ថ្ងៃក្រោយយើងនឹងនិយាយតទៅទៀតប៉ុន្តែខ្ញុំមកជូនតិចតិចបើថាយើងហូបតែបន្តិចទៅគណៈដោយអបមាថាអឺមួយថ្ងៃហ្នឹង3ក្រាមឬ4ក្រាមយ៉ាងច្រើន4ក្រាមមួយថ្ងៃបាទអំបិលយើងធ្វើមិនបានប៉ុណ្ណឹងខ្ញុំឲ្យវាហួសពីហ្នឹងណាហើយបើថាវាតិចជាងហ្នឹងតិចគឺថា1ក្រាម2ក្រាមអីហ្នឹងអាហ្នឹងវាតិចហើយมันគ្រប់គ្រាន់ទេ1ក្រាមវាអត់គ្រប់គ្រាន់ទេនេះនេះវាចឹងបាទហើយសំណួរទៀតតើអឺតើអត់អំបិលវាទៅយ៉ាងម៉េចទៅអូបាទអរិសុញាណបើថាអត់អំបិលយើងតោះយើងស្លាប់ហើយណាពីព្រោះអីជាតិអំបិលហ្នឹងវានាំធ្វើឲ្យលែងលែងអេលិចត្រិកយើងដើរនៅក្នុងខ្លួនយើងដើរឲ្យចរន្តនឹងទាំងអស់ហ្នឹងឈាមរត់អីសរសៃឈាមសរសៃបេះដូងសរសៃដែលសាច់ដុំអីហ្នឹងដើរអីអញ្ចឹងណាអឺអត់ដកទាំងហើមអីវាបានស្រួលអីអញ្ចឹងណាហើយបើសិនណាជាបើយើងអត់មានដេញនៃអំបិលទេគឺថាអានឹងយើងទៅជាណៃគឺអត់គឺគេហៅថានៃអត់មានដេញទឹកនៅក្នុងខ្លួនយើងណាតើអត់អំបិលអត់ទឹកហើយណាពីព្រោះអីយើងនិយាយគឺថាអត់ទឹកអំបិលហ្នឹងវាទាញទឹកហើយវាទប់ទឹកណាហើយបើថាយើងអត់អំបិលទេហូបទឹកទៅចេញអស់ហូបទឹកទៅចេញអស់ហូបទឹកទៅចេញអស់អានឹងចេញទៅនោមអស់ហើយដល់ទៅនោមសទៅអានឹងអូអានឹងស្រួលហើយនោមសពេកទៅបានទេអានឹងវាអស់ជាអំបិលហើយណាដូច្នេះអានឹងជាគ្រោះថ្នាក់ធំហើយបាទគ្រោះថ្នាក់ធំដូច្នេះយើងនឹងត្រូវការប្រយ័ត្នពីរឿងអានឹងអត់អំបិលបាទហ្នឹងអត់អំបានទេបើថាយើងនិយាយឲ្យខ្លីទៅគឺថាយើងអត់អំបិលបានអត់បានបាទហើយបើថាយើងអាហ្នឹងយើងខ្ញុំនិយាយដដែលបើថាហូបច្រើនពេកក៏បានហូបតិចពេកក៏បានអានេះត្រូវឲ្យល្មមប៉ុន្តែយើងនិយាយឲ្យគឺថាតួនាទីអំបិលធ្វើអីខ្លះនៅខ្លួនយើងហ្នឹងអីចឹងបាទដូច្នេះយើងបាទហើយសំណួរទៀតបាទអើសំណួរទៀតគឺថាតើហូបអំបិលប្រមាណអូខេហូបអំបិលបានប្រមាណបាទដូចខ្ញុំបាននិយាយមុននេះគឺថាអំបិលគឺថាហូបយ៉ាងតិចយ៉ាងច្រើនណា4ក្រាមបាទមួយថ្ងៃបាទមួយថ្ងៃហ្នឹង4ក្រាមហើយកុំឲ្យវាតិចទៅដល់1ក្រាមនោះគឺថាបើតិចពេកហ្នឹងវាទប់ទឹកក្នុងខ្លួនយើងអត់បានទេទប់អំបិលវាចាក់ទប់ទឹកក្នុងខ្លួនយើងហើយបើថាហូបច្រើនពេកទៅណែវាធ្វើឲ្យលែងឈាមយើងហ្នឹងវាឡើងខ្លាំងណាដូច្នេះគេហៅថាអ៊ីប៉េតង់ស៊ុងហ្នឹងហើយអានឹងអាលែងឈាមយើងឡើងខ្លាំងវាអាចដាច់សរសៃក្បាលណាកាំងបេះដូងអីចឹងធ្វើឲ្យយើងស្លាប់ភ្លាមហ្នឹងណាអានឹងវាអញ្ចឹងអានឹងគឺថាអានឹងគ្រោះថ្នាក់ធំហ៎បាទគ្រោះថ្នាក់ធំដូច្នេះគឺថាប៉ណ្ណឹងបាទគឺថា4ក្រាមយ៉ាងច្រើនបន្តែបើថាយេពីបើការតាមការស្រាវជ្រាវគឺថា3ក្រាម.75 3ក្រាម.75មីលីក្រាមបាទ75មីលីក្រាម3ក្រាម75មីលីក្រាមក្នុងមួយថ្ងៃអាហ្នឹងល្មមបាទល្មមល្មមបាទអឺបាទដូច្នេះបើថាយើងពីរឿងដែលមកយើងពីរឿងបាត់សព្រីបើថាយើងអត់មានអីខ្លាំងណាសព្រីអឺមកចុងសព្រីហ្នឹងមកចុងសព្រីហ្នឹងបានហើយអឺឬមួយមកសព្រីកាហ្វេហ្នឹងក្នុងមួយថ្ងៃហ្នឹងណាបានហើយប៉ុណ្ណឹងហើយបើថាយើងលើសពីប៉ុណ្ណឹងអាហ្នឹងយើងហូបច្រើនពេកអាហ្នឹងធ្វើឲ្យខួរក្បាលហើយកាលណាយើងដឹងកាលណាអំបិលច្រើនពេកជួយឲ្យឈឺក្បាលបាទធ្វើឈឺក្បាលណាធ្វើឲ្យញ័រខ្លួនធ្វើឲ្យអានេះយើងមិនស្រួលខ្លួនអំបិលច្រើនពេកហើយអានេះបើចេះណា
bởi chế bởi sân na chỉ nét đại na để kỳ miền lùi cả đầm bay nâng tinh à đây à sầm rạp bò à đây chiếm nó à đây nhà cái là bò blood pressure bò à đây nhà chiếm lơ chiếm tinh nắng à nắng bò tinh nhầm sinh nắng bá à sinh sầm rạp bò nắng dừng bò rồi ngày tới hay cả na đây nhà cả na chiếm nắng việc làng lô hú đó mà rồi mà thấy ăn việc mồm mà việc rồi miền miền lấy pì mà rồi mà thấy ai bảy sập anh ăn việc mồm mà thòm đai ai bớt sao na bị lơ bị nắng đó là bờ lơ bị nắng đôi mà rồi sài sập ai hay ai bảy sập càng cấm nè anh chẳng tới phần ra dương mưa thả lơ bá này bây giờ mình sao dương sao đang mưa thả lơ ba lơ ảm lấy mùi nè mà thả miền nào để nhà ăn quạt là bị quạt chiếm nè nè mà rồi sàm sấp mà rồi phải nâng thòm là phân là bà thay dương chá mà rồi sàm sấp mà rồi sài sấp ấy nâng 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 việc ọt ấy tê việc lỡ hai phân thay việc mà ấy tê phân là đòn mà rồi học sấp mà rồi chất sấp ấy mà rồi bạch sấp mà rồi cao sấp ấy nâng khá ngay đó là bì rồi nâng nâng dương trâu tay nâng rô bạch rô ấy ấy nâng trâu bà thay nâng dương trâu nâng mơ khuôn dương ạ cứ thả trâu nâng bà chó anh em bị cho anh em mở hộp tự ở trên mà hộp tự ở trên đó hay bị cho hai thứ exercise nè đá rút hai thứ hát pran ấy chẳng tới hay hộp mà hộp để công oai về prai pe chẳng tới hình dáng mà nhỉ bao nhiêu cái này khi ông bị sao bao khi ông là bị sao bao khi ông vua hạ chiêm khi ông rót ngày hay càng là khi ông đang luôn càng là chưa có bao khi ông vua chứ qua tục đó khi ông vua tháo lăng mà rồi sàm sập âm rồi hà sập mà rồi học sập ấy chẳng hay bữa sáng khi ông ăn chứ qua đấy vua tháo mà rồi một phải chiên mà rồi phải pi mà rồi phải bay ấy mà rồi phải bơm mà rồi sàm sập ấy anh đang khi ông sưu cuốn này ở đây để bà khi ông sưu cuốn đối với bữa sáng là chỉ dùng miền sơn nắng anh đang dùng vua anh đang vua tức trong cuốn dùng phong anh ấy cứ đây nhà blood pressure nữa đây nhà cầm lăng chiếm nữa anh đang khi phía xa khá mạng là cầm niếp chiếm phần là khi em chọn dây là cầm niếp nó phải kịp là khi em dây cầm lăng mình cầm lăng khi em dây cầm lăng chiếm dương khăn rực sỏi cầm lăng này khăn rực sỏi càng là chiếm dương khăn nó mình sửa lại chiếm dương đa khăn á nó khi em chọn dây chăng khi em chọn dây đa sắc khăn đa sỏi hay cái sỏi bế gồm cả đây anh ấy trở ơi là mồm anh ấy trở ơi không mà rồi đắp mà rồi mà phê nó anh ấy bả anh ấy sửa lại bả ok ta đây nhà sầm nuôi tiệt ta đây nhà đây bắn lăng về miền cực trại cả bả sửa bả anh ấy dùng sừng này dây hai hai bắn miền cực trại cả nó bả anh ấy cứ ta bờ sân na chỉ dương để nhà khoảng bờ lưng cứ thà lưng về thuần khuôn này bà dương thuần khuôn dương thuần khuôn này cứ thà thua ao dương nắng về lưng cứ ai tự tự sập bàn á lưng ai tự sập bàn lưng về chẳng bàn anh ấy cứ thà về để nhà anh ấy cứ thà bậc thua ao về hết là hơi những mối anh tình tôi anh thua chở lâm anh nhá nè nè Krishna anh thua chở lâm anh thua bạc cách nè thua dương là anh tôi chia bạch sma đấy nè hay thua slap tiệt nè bởi dương bởi anh ấy cứ ta Krishna anh nhà phim bal anh ấy Krishna bal như thế này bà hay anh ấy cứ ta nên nhà thôi ở việc khoa đây nhà bắt nó không chiếm mà khoa bắt nó không chiếm ở đây là nó cứu thân mùi tiết hay là cứu thân bắt nó không chiếm nó bị giảm mạch mà ở đây dương mơ chứ mà càng là khoa bắt nó không chiếm dương nó cứ thật luôn dương hà mà luôn dương hà hay càng là đây nhà bà thà nâng bà thà dương khoa nà hàm chương hàm đại ấy mà này bà thà hàm nâng bà khoa hàm bà nà khu nông khu bà nâng hàm nâng nè nà khu nông khu bà
អានឹងគ្រោះថ្នាក់អានឹងត្រូវតែរកពេទ្យហើយគឺថាយើងត្រូវតែពេទ្យដែរទៅពេទ្យកាលណាយើងអានេះហេតុអីបានយើងដឹងអានឹងយើងដឹងថាយើងខ្វះអំបិលណាយើងខ្វះអំបិលដែលធ្វើឲ្យមានគ្រោះថ្នាក់នោះណាអានេះគឺថាសញ្ញាវាគឺថាធ្វើឲ្យវាចង្អោចង់នឹងអោនឹងចង្អោហើយគួតហើយច្រឡំណាអានឹងយើងភ្លេចភ្លាំងស្មារតីហើយយើងហើយមានប្រកាច់មានអីហ្នឹងហើយស្រាប់តែបាត់ស្មារតីអានឹងត្រូវទៅរកពេទ្យភ្លាមហ្នឹងត្រូវទៅរកពេទ្យភ្លាមរត់ភ្លាមបាទរត់ភ្លាមទៅរកពេទ្យអានេះខ្វះអំបិលដូចថាយើងមើលអញ្ចេះយើងមើលដូចត្រីយើងត្រីយើងត្រីដូចយើងប្រឡាក់អានេះយើងត្រីងៀតឬក៏ត្រីពហុបាទយើងនិយាយត្រីពហុចុះវាស្រួលត្រីពហុណាយើងមុនដំបូងយើងអានេះអត់អំបិលអត់ត្រាំអត់មានអំបិលអាស្រ័យនឹងហើមមិនចឹងមានចឹងណាកាលណាទុកត្រីយូរទៅណាទុកត្រីអានេះយើងមើលត្រីវាសាច់អីក៏ដោយបើថាអត់អំបិលនឹងគឺថាវាហើមហ៎បើតែថាគេយកទីហោះត្រីទៅចោលវាយើងទាំងអស់គ្នាយើងដឹងពីរឿងអានេះត្រីពហុត្រីប្រឡាក់ត្រីងៀតអីហ្នឹងហើយហើយតើកាលណាអត់ប្រឡាក់អំបិលវាហើមហើយដូចត្រីដូចអត្រៃងៀតបើថាយើងចង់ហូបកុំភ្លាមហើយឲ្យឆ្ងាញ់កុំទាន់ប្រឡាក់អំបិលភ្លាមណាទុកឲ្យវាហើមសាច់បន្តិចចាំប្រឡាក់អំបិលណាទុកឲ្យហើមអានឹងគាត់អត់អំបិលហើមបាទហើមហើមសាច់ហើយចាំប្រឡាក់អំបិលហើយអានឹងយើងហូបបានអានឹងវាដូចនៅក្នុងហ្នឹងវាឆ្ងាញ់ណាអានឹងអត្រៃងៀតហ្នឹងវាឆ្ងាញ់ចឹងប៉ុន្តែបើថាយើងវះហើយយើងប្រឡាក់អំបិលភ្លាមអាត្រៃហ្នឹងវាអត់ហើមទេហើយហើយបានចឹងពីព្រោះអីអំបិលវាធ្វើឲ្យអានឹងភាពស្មើគ្នានៅក្នុងអានឹងសាច់យើងហ្នឹងណាកុំឲ្យវាមានទឹកច្រើនពេកកុំឲ្យវាដែលអត់ទឹកច្រើនពេកកុំឲ្យស្ងួតពេកបាទប៉ុន្តែបើថាវាអត់អំបិលអាទឹកហ្នឹងវាចេញពីអាសរសៃយើងពីអាឈាមយើងហ្នឹងទៅក្រៅទៅឲ្យវាហើមហ្នឹងវាអញ្ចឹងហើយដូចពហុចឹងយើងមើលពហុពួកខាងណាយគេអត់ទាន់ដេញគេអត់ទាន់ប្រឡាក់អំបិលទេមុនដំបូងគេត្រាំទឹកហើយអីបានត្រាំទឹកណាបើអោវាឆាប់ហើមហើយបានគេច្បាច់យកអាទឹកខ្លាញ់អីចេញពីអំបិលពីត្រីហ្នឹងទៅបានគេប្រឡាក់អំបិលបាទដូច្នេះអាហ្នឹងគឺយ៉ាងហ្នឹងបាទអាហ្នឹងគឺថាអំបិលវាជួយអញ្ចឹងណាហើយខាងណាយើងអត់អំបិលហើយណាយើងមើលមនុស្សហើមុខហើមាត់អីហ្នឹងអាហ្នឹងអត់អំបិលហើយបើថាអាហ្នឹងមិនមែនអត់អំបិលទេវាមានជំងឺអីទៀតប៉ុន្តែយើងត្រូវមើលត្រូវអាហ្នឹងទស្សន៍ទាយមើលគឺថាយើងថាប្រហែលអត់អំបិលហ្នឹងគឺថាយើងដូចជាយើងត្រូវរកអីពេទ្យអីឲ្យត្រឹមត្រូវភ្លាមយើងរកអីកុំឲ្យវាទៅដល់អាដែងអត់អំបិលហើយក្នុងគូក្បាលយើងមានទឹកក្នុងគូក្បាលយើងហើមគូក្បាលអានឹងយើងទៅហើយយើងទៅហើយបាទដូច្នេះអានេះគឺថាពីរឿងអំបិលបាទមានច្រើនទៀតណាបាទខ្ញុំមានសំណួរប្រហែលជា40ទៀតចាំនឹងថ្ងៃក្រោយខ្ញុំនឹងតទៅទៀតបាទពីព្រោះអីអានេះសំខាន់ណាបាទសំខាន់ណាពីរឿងទឹកហើយនឹងអំបិលប្រហែលគ្នាបើខ្វះទឹកក៏ដូចខ្វះអំបិលយ៉ាងដែរណាខ្វះទឹកក្នុងខ្លួនយើងណាយើងធ្វើឲ្យហេតុហើយយើងអត់ទៅអីបានអញ្ចឹងឈឺក្បាលនៅវល់មុខអីអញ្ចឹងបាទហើយបើមានទឹកច្រើនពេកក៏មិនស្រួលខ្លួនដែរយោមបិលចេញពីខ្លួនយើងអស់អានឹងវាអញ្ចឹងបាទអានឹងគឺថាបើណាយើងនិយាយពីអំបិលឥឡូវនេះយើងនិយាយពីអំបិលដូច្នេះអានឹងខ្ញុំនឹងនិយាយទៅដល់សក្តានឹងតទៅទៀតណាដើម្បីនឹងឲ្យយើងដូចជួយដាស់តឿនយើងជាយើងដើម្បីឲ្យបានសុខភាពល្អអរិជាសំខាន់ណាស់រឿងសុខភាពល្អហ្នឹងណាហើយនឹងខ្ញុំនឹងតទៅទៀតថ្ងៃក្រោយពីរឿងដូចខ្ញុំជម្រាបមិញហ្នឹងគឺថាមានយ៉ាងតិចណា40សំណួរទៀតបាទហើយសំណួរខ្លះហ្នឹងតឡែទេមិនប៉ុន្តែយើងគួរនិយាយតឡែឲ្យបានច្រើនដងហើយនឹងនិយាយឲ្យវាបានច្បាស់កាន់តែច្រើនឡើងដើម្បីឲ្យយើងយល់ច្បាស់បាទអានេះគឺថាដូច្នេះខ្ញុំសូមផ្ដាំ
คือยกจิตทุกดะสมเอายกจิตทุกดะไปเรื่องบัลนั่งอันนี้สำหรับสุขภาพระหว่างครูนยืนอันนี้สำหรับสุขภาพครูนยืนดับใบหนึ่งเอายืนเวียสรุลขนมครูนดับใบหนึ่งถ้าการาสรุลขนมครูนจะไปยืนสบายเอายืนเมียนเจ็ดคลาอย่างโดยเฉพาะเข้มสมเลียจำนวนสั้นเอาสมในบ้านสกเอาสบายพองเข้มกำศสมจมรีบเลีย